្រៀមត្រៀម Gensward រាជសីហ៍គុនខ្មែរគុកពិសេសទី3ទឹកទី1បាទទឹកទី1តាត់ជើងក្រោមមួយរបស់សំណាងកັບជើងក្រោមសងវិញពីភិរមបាទមិនមែននួនភិរមទេគឺរិទ្ធភិរមកូនសិស្សរបស់លោកគ្រូធីនរិទ្ធអូយបាទបត់មកឯងបត់សងមកវិញកាប់ជើងក្រោមចូលកណ្ដាប់ដៃបាទកិច្ចផើផុតមកស្រូវចាប់មូលបាទលេងកម្លាំងជាមួយជើងថ្មីមួយមើលដើរចូលកាត់ជើងក្រោមកុំស្មងជ្រោងចូលទាត់មួយជើងចូលបត់កែងផុតបាត់មកមកពីដៃគូទាបពេកបើដៃគូខ្ពស់វាយចូលបាត់មិញកាប់មួយជើងជាប់ប្រាស់បត់កែងដូចគ្នាចាក់ជង្គង់ចាក់ទៅចាក់មកឥឡូវអញ្ញាក្តារញ៉េចេញមួយសិនកុំឲ្យវែងឆ្ងាយវាយបច្ចេកទេសស្រួលស្រួលមើលកាប់ជើងក្រោមស្រាលទាត់ជើងក្រោមជក់កងស្មងមួយជើងអីចាស់ធាក់ទុលអូបុកនឹងកែងសំហ៊ានដល់ជើងក្រោមចូលផុតម្ដៃវាយម្ដៃតែបេះផុតរិទ្ធភិរមកូនសិស្សរបស់លោកគ្រូធីនរិទ្ធតែជើងក្រោមអត់ទាន់ចេញអាវុធធ្ងន់ទេអទាត់ជើងក្រោមមួយស្រាលស្រាលទេបាទភិរមដើរចូលបេះម្ដៃផុតទៀតបាទអំសបោកំឡាំងចេះវាយទៅបាទទាត់មួយជើងជាប់ប្រាស់បោះជង្គង់វែងវាយម្ដាយពីរដៃអត់អីណែបច្ចេកទេសចូលមកកែងចាប់រឹតបាទបត់កែងសងវិញរបស់រិទ្ធភិរមកែងសងកែងមួយទៀតអាស្ដាប់លោកអញ្ញាកដាលថាស្ដាប់បត់មកកែងទៀតអីយ៉ាបាទបច្ចេកទេសចាក់ជង្គង់ពីរជង្គង់អូយបាទបាទរិទ្ធភិរមព្យាយាមបុកឲ្យដាច់ទឹកចំតាត់មួយជើងបាទបកគលខៀវព្យាយាមវាយតាមបច្ចេកទេសប្រើបច្ចេកទេសមិនសូវប្រើកម្លាំងតាត់មួយជើងទៀតបាទក្បាច់នឹងថ្ងៃមុនខ្ញុំគ្រឿងមនុស្សសិល្បៈប្រើម្ដងហើយបាទបានផលរបស់គាត់មែនបាទណែមួយជើងវិញមួយដៃផុតបាត់ទាត់មួយជើងអត់អីទេអាយយដើរចូលបាទចំត្រឡោកលឿនយ៉ាងកដាលបុកអើបង្គោលខៀវចុងទឹកដើរចូលហើយកែងរੂមួយចាប់ទឹកទី1បាទចាប់ទឹកទី1គូពិសេសទី3ទឹកទី2បាទគូពិសេសទី3ទឹកទី2បាត់ជើងក្រោមចូលដៃបាទធាក់ទុលចំត្រឡោកនេះហើយបាទបាទបង្គោលខៀវចុងក្រោយផ្ដួលដៃបង្គោលក្រហមចុងក្រោយផ្ដួលដៃគូបង្គោលខៀវចុងក្រោយចាញ់បន្ទូឆនជើងរ៉ាន់ដល់ជើងក្រោមមួយបត់កែងបាទបក់ដៃបត់ស្អាតណាស់បាទបង្គោលខៀវចាប់កាច់កែងរឹតដូចគ្នាចោលលោកអញ្ញាកដាលនេះចេញសិន
បាទមិនអីទេ5ទឹកមិនសូវប្រញាប់តែត្រូវតវាយបាត់មួយជើងជាប់ប្រាស់ជាប់រនាំងការពារបាត់មកឯងបាត់សក់មួយទាត់មួយជើងធាក់មួយកែងកែងកែងទាត់ធាក់មួយធាក់ដាច់តែម្ដងបាទចាប់មកហើយបាទលៀបសំណាមកោខៀវរិទ្ធិរមមកោក្រហមទាត់មួយជើងផុតបាត់របស់ភិរមបាទបៃមួយដៃក៏ផុតទៀតតេះជើងក្រោមបើលៀបសំណាងចេញមកប្រើមកប្រើស្អាតចាប់ជាប់ចាក់សោជង្គង់ពីខាងក្រោយទាញមកកែងបានអត់កែងបានអត់ចាក់ជង្គង់សងពីគឹកចាប់មួយអាយូគ្រាន់តែចំហាយដៃរបស់រិទ្ធិរមប៉ើងលៀបសំណាងដាត់មួយជើងតេះជើងក្រោមសងឲ្យវិញតាមមិនដាច់តត់មួយជើងបាទកិច្ចផុតបាទយកមួយញាក់មុខដាក់វិញបាទតត់មួយជើងកាប់បាទកន្លែងនេះគ្រាន់តែជាយុទ្ធសាស្ត្រចិត្តសាស្ត្ររបស់កីឡាករទេទៅហើយអត់អីទេអោះបាទធ្វើឲ្យចេញបានមួយជង្គង់ហ្នឹងបានមួយជង្គង់ពីខៀវវាយពីខាងក្រោយចាប់ជាប់ stop សិនចាប់ជាប់ចាប់បោះចាក់សោបានមកជង្គង់អត់អត់ទេស្តុបបាត់ហើយបាទយកមួយផត់បាត់តាត់មួយជើងអត់ឈឺគិតទៀតចាក់ជង្គង់សងទាញមកហើយបត់កែងសងវិញបាទផត់បាត់ទៀតទេបាទបច្ចេកទេសបោះគ្រូអ៊ំនៅតែខ្លាំងតាត់មួយជើងផត់បាត់បែកបាត់ហើយបាទលៀមសំណាងមួយដៃកែងអត់ត្រូវបាទទាញមកបាត់កែងទឹកទី3បាទគូពិសេសទី3ចូលដល់ទឹកទី3ហើយតាចូលពីរិទ្ធិរមតែជើងក្រោមមួយចាក់មួយបាត់ដៃប៉ាំងបៃទឹកឆាយយយយដាក់មុខដើរចូលបាទរិទ្ធិរមដល់ពេលអញ្ចឹងខ្លាចដែរអូយអើយបាត់ជើងគេហៅថាបាត់ជើងរាក់បាទចំក្រាភត្រាអកែងវាសោព្រះរៀមទៅមកអូយយយអត់អត់នៅទេអត់នៅទេក្បាច់នឹងអត់នៅទេឲ្យតែចូលអ្នកណានឹងទៅចាក់ជង្គង់ទៅមកពីរុំដើរចូលបាទតាត់មួយបត់មកឯងមួយដៃជង្គង់ជង្គង់បាទអាយបាទរងកន្លែងវាយលែងឃើញរិទ្ធិរមលៀបសំណាងអផត់បាត់វាយផត់ថយគាត់ថយផត់បច្ចេកទេសអគាត់មកវិញចូលត្រូវមកគាត់បាទបាត់កែងអធ្វើមិនទៀតវាយកែងអើយគ
có sò 10 2 3 4 5 5 10 5 2 5 3 9 10 បាទចឹងចាំមើលរូបភាពយឺតៗអំបាញ់មិញបាទនៃការប្រកួតរាល់អ្នកទាំងពីរបាទចាំមើលសិនបាទឥឡូវនេះអត់អីទេបាទគាត់ងើបព្រួយពេញហើយបាទចាំមើលការសម្រេចរបស់គណៈកម្មការបច្ចេកទេសបាទតេតិនការប្រកួតនេះបាទអូម្ដាយចូលធៀមនេះបាទធ្វាក់មកជើងសងវិញទៅហើយបោះមកកែងបាទរបស់រិទ្ធភិរមផោបាទបាទនេះមកកែងនេះបាទលេងងើបតែម្ដងបាទចឹងឥឡូវនេះមានតែគណៈកម្មការបច្ចេកទេសបាទរបស់សហព័ន្ធកីឡាប្រដាល់គុណខ្មែរបាទដែលលោកជាអ្នកសម្រេចបាទខាងណាឈ្នះខាងណាចាញ់ឥឡូវសុំម្ដងទៀតមករូបភាពទៀតសុំម្ដងទៀតតើច្បាស់ទាំងអស់គ្នាបាទលោកប្រធានគណៈវិជ័យបាទលោកកាត់សក្តីបាទអោមកហើយបាទគាត់ងាកមកទៅល្មមបាទតោះឥឡូវនេះបាទគណៈកម្មការបាទក៏សម្រេចជាផ្លូវការបាទហើយលៀបសម្ដែងមកសិនបាទប្រកាសទុនទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការចា៎ខ្ញុំសូមអគុណបងកើក្រហមរិទ្ធភិរម្យ